ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថានោះអាចជាឆេះដំរឿងផៃវណ្ណៈមើលងាយថាខ្លួនមកដូចសេះស្រាប់តែចេញមកទាំងប្តីទាំងប្រពន្ធប្រលះទៅផៃវណ្ណៈវិញខ្លាំងខ្លាំងលេងសុតតែចាដោយតែប្រិយមិត្តបានជម្រាបរួចហើយ ថាក្រោយអ្នកលោកលេអាចជានិយាយថានិយាយទៅខ្ញុំគិតថាខ្ញុំស្អាតបងខ្ញុំស្លៀកពាក់អីក៏ស្អាតហើយរៀងខ្ញុំតូចច្រឡឹងហើយខ្ញុំស្អាតពីធម្មជាតិនិយាយឲ្យចំទៅខ្ញុំជឿជាក់លើខ្លួនឯងសំបីតែគេហៅខ្ញុំថតស្ពតផ្សេងៗខ្ញុំស្លៀកឈុតអីក៏ស្អាតដែរបង ក្រោកពីគេងខ្ញុំអត់ងូតទឹកក៏ខ្ញុំមានអារម្មណ៍ថាស្អាតដែរបងក្នុងចំណោមមនុស្សដប់នាក់ខ្ញុំគិតថាចំណោមដប់នាក់ហ្នឹងខ្ញុំស្អាតជាងគេ9នាក់ស្រាប់តែមានអ្នកប្រើប្រាស់បណ្ដាញសង្គមវេសប៊ុកស្ទើរតែមួយប្រទេសបានចេញមកធ្វើការរិះគន់ដោយប្រើពាក្យសម្ដីធ្ងន់ធ្ងរទៅកាន់អាជីផងដែរយ៉ាងណាមិញក្នុងនោះដែរក៏មានលោកផៃវណ្ណៈ បានចេញមកធ្វើការរិះគន់ទៅលើពាក្យសម្ដីរបស់អាជីដោយប្រើពាក្យសម្ដីធ្ងន់ធ្ងរដាក់អាជីសុទ្ធតែមកដូចសេះពូកែបំពល់សង្គមចង់ល្បីចង់បានឡាយចង់បានសេះជាក់ស្ដែងមិនទាន់ពីបានឃើញលោកផៃវណ្ណៈរិះគន់នៅពាក្យសម្ដីធ្ងន់ធ្ងរដាក់ខ្លួនបែបនេះឃើញថាមុននេះបន្តិចប្តីប្រពន្ធអាជី នឹងអាចជាកំពុងតែធ្វើការឡាយវីដេអូធ្វើការឆ្លើយតបទៅកាន់លោកផែងវណ្ណៈវិញដោយប្រើពាក្យសម្ដីធ្ងន់ធ្ងរដូចគ្នាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា